ធម៌ហ្នឹងហើយជាធម្មសនេហៈសនេហៈហ្នឹងជួជួស្អិតលេបចិត្តឲ្យមានទំនាក់ទំនងទៅតាមរយៈនៃពធហ្នឹងហ្នឹងហើយធម្មសនេហៈខ្ញុំណាចេះនឹកឃើញទៅទេព្រោះមានពាក្យសនេហៈស្នេហាហ្នឹងអង្គធម៌មានសទ្ធាដែរហ្នឹងហើយសនេហៈជារាគៈអីយើងដឹងហើយណាស្នេហាយើងក្នុងលោកនេះនិយាយក្នុងរឿងណាការស្រឡាញ់ចឹងទៅជាប់ជំពាក់អីដោយច្រើនហើយក៏មានយើងប្រើពាក្យស្នេហាប្រទេសជាតិអីអីចឹងផងដែរហ្នឹងហើយតែក្នុងធម្មបតតកថាក្នុងចិត្តវៈចិត្តវៈត្រង់ចាប់ផ្ដើមដំបូងហ្នឹងឯងខន្តនាងចបលាំងចិត្តតាំងទុរខੰទុនវេរិយ៉ាងឧជុងការោតិមេធេវីឧសការោវៈតេជានាងឡើងជាងព្រួញដែលធ្វើព្រួញពុតព្រួញឲ្យត្រង់ណាក្នុងឧបមាដែលព្រះពុទ្ធអង្គទ្រង់ប្រកាសហ្នឹងបញ្ជាក់អំពីឧបមាដែលថាអ្នកប្រាជ្ញធ្វើចិត្តឲ្យត្រង់ហ្នឹងដូចជាជាងដែលពុតព្រួញហ្នឹងឯងហើយចិត្តហ្នឹងមិនងាយនឹងឲ្យបានត្រង់ទៅទេផាន់តនាងចបលាំងចិត្តតាំងណាក្លែងក្លងញាប់ញ័រហ្នឹងហើយទុរខੰរក្សាបានដោយក្រទុនវេរិយ៉ាងហាមឃាត់បានដោយលំបាកហ្នឹងឯងវាវាយថកាមនិបាតេណੰវាច្រើនតែអញ្ចឹងធ្លាក់ចុះទៅក្នុងកាមវិតកៈត្រេះរិះទៅក្នុងរូបសម្លេងក្លិនរសផតពៈហ្នឹងព្រោះណាហើយសភាពហ្នឹងព្រះអង្គបញ្ជាក់មេធេវីឧជុងការោតិមេធេវីហ្នឹងហើយមិនអាចជាបុគ្គលអាប់អែតប្រាជ្ញាងងខ្លៅអីធ្វើបានទេតែជាអ្នកប្រាជ្ញមានបញ្ញាបានអាចធ្វើចិត្តនឹងឲ្យត្រង់ដូចជាជាងដែលពុតព្រួញហ្នឹងគឺកាប់កូនឈើមកបកសបកសម្បកហ្នឹងជាឈ្មោះនៃកិលេសក៏ក្រោធក៏ក្រៀបហ្នឹងបកដោយសិលបកដោយសិលទាំងពីរណាវិរតសិលហើយនឹងវត្តវត្តចារិតសិលមានសិលមានវត្តការប្រព្រឹត្តចារិតសិលដូចយើងអបជាយណៈវិយាវចៈអីអីហ្នឹងណាចូលក្នុងសិលចារិតសិលណាហើយយើងបាណាតិបាតាវេរមណីឬក៏ក្នុងសិក្ខាបទលោកម្ចាស់ដែលវាដូចជាការតอมចំណីតោះអញ្ចឹងក្នុងការថែរក្សារោគត្រូវតอมចំណីតោះត្រូវវីហ្នឹងវីរតសិលហ្នឹងក្នុងអដ្ឋថាចរិយាបិដកក្នុងបកិនកថាហ្នឹងលើកច្រើនចារិតសិលអីហ្នឹងអីខ្លះអីខ្លះអីខ្លះដែលព្រឹត្តទៅចារិតសិលហ្នឹងដូចជាយើងអាហារបំពន់ឬក៏ហាត់ប្រាណអីដើម្បីជំនួយសុខភាពក្នុងការជាបាលរោគសមថវិបស្សនាជាថ្នាំដែលត្រូវតอมចំណីតោះត្រូវថែរក្សាសុខភាពដោយសិលហ្នឹងឯងហ្នឹងឯង ហ្នឹងបកនៅសម្បកកូនឈើហ្នឹងហើយនេះលាបដោយជួរទឹកហ្នឹងហ្នឹងសទ្ធាសិនេហៈមានបាលីអដ្ឋកថាហ្នឹងកន្លែងហ្នឹងសទ្ធាសិនេហៈដាក់ចឹងមកហ្នឹងហើយបានរោលដោយភ្លើងគឺវិរិយៈពុតដោយសមថៈនិងវិបស្សនាពុតពុតឲ្យត្រង់ហ្នឹងណាហ្នឹងឯងហ្នឹងក្នុងឧបមាដែលព្រះពុទ្ធអង្គសម្ដែងពីការដែលអ្នកប្រាជ្ញលោកធ្វើចិត្តឲ្យត្រង់ហ្នឹងដូចជាជាងដែលពុតព្រួញហ្នឹងគឺពុតចិត្តឲ្យត្រង់ហ្នឹងទៅនៅក្នុងហ្នឹងក្នុងការដែលមានសិលមានវត្តណាមានការដែលសទ្ធាសទ្ធាដូចជាបបតិមោកសង្វរៈហ្នឹងក៏មានសទ្ធាហ្នឹងឯងដែលធ្វើឲ្យបរិសុទ្ធទៅបរិសុទ្ធដោយសទ្ធាក្នុងសីលនិទេសមានបបតិមោកសង្វរៈបរិសុទ្ធដោយសទ្ធាឥន្ទ្រិយសង្វរៈបរិសុទ្ធដោយសតិអាជីវៈបរិសុទ្ធសិលបរិសុទ្ធដោយវិរិយៈបច្ចយៈសន្និសិទ្ធសិលហ្នឹងបរិសុទ្ធដោយញាណណាញាណសង្វរៈបញ្ញាចារណាក្នុងបច្ច័យ4ហ្នឹងហ្នឹងក្នុងសីលនិទេសវិសុទ្ធិមគ្គណាហើយសទ្ធាដែលប្រព្រឹត្តទៅរហូតដល់ទៅជាបាតជាបតតឋាននៃសោតាបតិយង្គៈសទ្ធិន្ទ្រិយៈហ្នឹងក្នុងអដ្ឋកថាអលវកសោតបញ្យលក្នុងសទ្ធាយៈតរតិអោខាំងដែលព្រះអង្គវិសាចនីឆ្លងលងទិដ្ឋោខៈដោយសទ្ធាប្រកបដោយសោតាបត្តមៈនឹងព្រះអត្ថាលោកលើកពីសទ្ធិន្ទ្រិយៈជាបតតឋានណានៃសោតាបតិយង្គៈសោតាបតិយង្គៈអង្គនៃសោតាបត្តមៈហ្នឹងណាមាន4ដែលជាបុព្វភានៃសោតាបត្តមៈហ្នឹងត្រូវអប់រំពីលោកយៈទៅដោយមួយសប្បរិសោបសង្ឃសេវៈសពគប់សប្បរោះពីសធម្មសវណៈស្ដាប់ធម៌ដាក់ព្រះសធម្មពីរហ្នឹងអង្គប្រកបខាងក្រៅហើយបានយោនិសោមនសិការៈនិងធម្មានុធម្មបរិបត្តិហ្នឹងជាអង្គប្រកបខាងក្នុងហ្នឹងហើយ4ហ្នឹងសោតាបតិយង្គៈអង្គនៃសោតាបត្តមៈយើងឃើញមានសោតាបតិយង្គៈអង្គរបស់ព្រះសោតាបានណា4ដោយឡែកហ្នឹងហើយដែលបានសម្រេចជាព្រះសោតាបណ្ណបុគ្គលហើយហ្នឹងលោកមានអង្គ4គឺមិនកម្រើកញាប់ញួរនឹងពុទ្ធពធប្រសង្ឃ3ហើយនឹងមានសិលមិនដាច់មិនធ្លុះមិនប្រព្រោះមិនប្រពេលហ្នឹងសោតាបតិយង្គៈដែលជាអង្គនៃព្រះសោតាបានហ្នឹងហើយចឹងក្នុងសទ្ធាសំខាន់ណានៅក្នុងពភ្នោះតាំងពីបញ្ចកាមុគនេហិត្វាពិយៈរូបេមโนរមេសទ្ធាយៈខរិនិខមៈទុក្ខសន្តករោភវៈក្នុងរាវលៈសោតអង្គប្រទានចំពោះព្រះរាហុលក្នុងសត្វនិបាតបីដកលេខ54ហ្នឹងឯងហ្នឹងគឺលះបង់នៅបញ្ញកាមគុណដែលមានសភាពពិយៈរូបេមโนរមេមានសភាពជាទីស្រឡាញ់ពិយៈរូបេហ្នឹងរូបហ្នឹងគឺមិនមែនសំដៅយកតែរូបារម្មណ៍ទេសំដៅយកលោកយៈទាំងអស់ហ្នឹងដែលមានសភាពប្រែថាសភាពពិយៈរូបេហ្នឹងហើយក្នុងសភាពនៃអារម្មណ៍ជាលោកយៈដែលជាទីស្រឡាញ់ហ្នឹងពិយៈរូបេមโนរមេហ្នឹងឯង ជាទីមនោរម្យណាហ្នឹងឯងអានលះបង់បញ្ចកាមគុណេហេត្វាហ្នឹងឯងលះបង់នៅបញ្ចកាមគុណហ្នឹងហើយសទ្ធាយៈខរិនិខមៈខរិនិខមៈហ្នឹងចេញចាកផ្ទះចូលកម្មភ្នោះសទ្ធាយៈហ្នឹងដោយសទ្ធាទុក្ខសន្តករោភវៈហ្នឹងឯងដើម្បីធ្វើនទីបំផុតនៃសេចក្តីទុក្ខហ្នឹងព្រះអង្គប្រទានចំពោះព្រះរាហុលព្រះអត្ថកថាក៏បញ្យល់លើកជាបញ្ហាដែរព្រោះពេលហ្នឹងព្រះរាហុលក៏តាមពមេដាដើម្បីទៅសូមកំណប់ទ្រព្យកំណប់ទ្រព្យសម្រាប់ស្ដេចចក្រពត្តិសូមពីព្រះសម្មាសម្ពុទ្ធជាព្រះបិតាហ្នឹងហើយព្រះអង្គក៏ឲ្យព្រះសិរីបុត្របំពោះជាព្រះឧបជ្ឈាយ៍ព្រះមហាមោគលានចូលរួមជាព្រះអាចារ្យអញ្ចឹងទៅហើយមិនបានព្រះអង្គត្រាស់ថាព្រះរាហុលហ្នឹងសទ្ធាយៈគរិយនិខមៈថាមកអំពីឧបនិស្ស័យរបស់ព្រះរាហុលហ្នឹងមានតាំងតែពីមួយសែនផែនដីមុនហ្នឹងមកគឺបានកើតជាស្ដេចនាគក្នុងកាលដែលព្រះសម្មាសម្ពុទ្ធបតមុត្តរៈនិងភិក្ខុសង្ឃហ្នឹងបានយាងនិមន្តទៅទទួលចង្ហាន់ហ្នឹងដាច់នាគហ្នឹងអតីតជាតិព្រះរាហុលហ្នឹងក៏ជ្រះថ្លានឹងណាព្រះរេវតៈរេវតៈតាមចាំមកដែលជាបុត្ររបស់ព្រះសម្មាសម្ពុទ្ធដូចព្រះរាហុលអញ្ចឹងណាទៅហ្នឹងហើយក៏ជ្រះថ្លាទៅបានជ្រាបដឹងតំណែងសិក្ខាកាមានំនឹងចឹងទៅក៏ប្រាថ្នាតំណែងនឹងក្នុងពភ្នោះភាពជាភិក្ខុអេតតិកៈប្រាថ្នាការសិក្សាចឹងទៅពុទ្ធអង្គក៏ជាកថាមួយសែនផែនដីទៀតហ្នឹងហ្នឹងក៏សបាយរីករាយប្រតិហើយបានពេលមួយហ្នឹងទៅគាល់ប្រអិនហ្នឹងជាអតីតជាតិរបស់ព្រះរដ្ឋបាលទាំងក្នុងកាលនោះកាលដែលនៅជាមនុស្សហ្នឹងជាក្ដុំពីរមិត្តភក្តិនឹងគ្នាដែរបានធ្វើទានចំពោះព្រះតបោះហើយតបោះមួយក៏សម្រាកនៅឋានតាវតឹងតបោះមួយក៏សម្រាកនៅឋាននេះហ្នឹងក៏រៀបរាប់កណនីពីសម្បត្តិប្រអិនសម្បត្តិនេះហ្នឹងទៅចឹងទៅក៏ដុំពីរហ្នឹងមានចិត្តបង្អោនទៅនឹងឯងហ្នឹងឯងចឹងទៅវាមាននិមិត្តក្នុងមរណាសន្និជីវ័នមានទំនួលសួរពីកម្មមិត្តគតិមិត្តពុទ្ធបរិស័ទយើងមួយអ្នកគ្រូសស្អាតខ្ញុំជាដូនជីក្នុងសំណាក់ធម្មវាសកដ្ឋានណាហ្នឹងហើយក៏ទៅបដិសន្ធិតាមនឹងទៅព្រោះការបង្អោនចិត្តទៅហ្នឹងជាឧបនិស្សយបច្ច័យដែលនាំឲ្យកម្មហ្នឹងធ្វើកិច្ចឲ្យផលឲ្យវិបាកតាមហ្នឹងដោយក្នុងអត្តសាលនីលោកលើកពីបង្អោនចិត្តទៅដើម្បីដឹងទឹកដូចថាក្តៅឬត្រជាក់អញ្ចឹងណាហ្នឹងហើយដូចយើងមកឲ្យតែក្តៅមកប៉ាន់ណាចឹងគេលើកមកទៅយើងចង់ដឹងថាក្តៅឬត្រជាក់ប៉ុណ្ណាអីចឹងតែបង្អោនចិត្តទៅដើម្បីឲ្យដឹងក្តៅឬត្រជាក់ហ្នឹង ដល់តែពេលប៉ះវាមិនមែនមានតែតេជោធាតុហ្នឹងទេមានបតវ័យធាតុអីផងអីមិនបានជាកាយវិញ្ញាណហ្នឹងដឹងតែក្តៅហ្នឹងអាដែលយើងដឹងរឹងដឹងអីប៉ាន់តែអីហ្នឹងអាហ្នឹងដឹងតាមតែយើងនឹកចាំទៅទៀតទេប៉ុន្តែនៅពេលហ្នឹងវាត្រូវមានកាយវិញ្ញាណដឹងតែក្តៅហ្នឹងវាអត់មានកាយវិញ្ញាណដឹងក្តៅផងដឹងរឹងផងទេតែមួយហ្នឹងខណៈចិត្តហ្នឹងដឹងក្តៅទេចូលធាតុហ្នឹងមិនក៏មិនដឹងរឹងថាមកពីបង្អោនចិត្តទៅដើម្បីដឹងក្តៅវិជ្ជាហ្នឹងតែហ្នឹងការបង្អោនចិត្តហ្នឹងវាជាឧបនិស្សយបច្ច័យដែលនឹងឲ្យកម្មធ្វើកិច្ចទៅតាមការបង្អោនចិត្តហ្នឹងដោយមហាវិលោកណៈព្រះបរមពុរិស័ទបង្អោនបតីចុះកាន់ប្រគួរនៃពវរមេដាអីចឹងកម្មហ្នឹងក៏ឲ្យបដិសន្ធិទៅតាមហ្នឹងឯងឬក៏ដូចជាធម្មិកៈបាសកឬក៏បាតុដ្ឋគមនីអភ័យអីចឹងណាដែលបង្អោនបតីទៅដើម្បីបដិសន្ធិក្នុងឋានតោសិតរាជរថមកទទួលទាំង6ជាន់ហ្នឹងបង្អោនបតីទៅក្នុងឋានណាគឺបដិសន្ធិក្នុងឋានហ្នឹងឯងទៅគឺមិនមែនមានអត្តាសត្វបុគ្គលអីមកជាម្ចាស់នៃកម្មរៀបចំអីឲ្យខ្លួនឯងអីចឹងទេអានឹងយើងគ្រាន់តែពោលជាប់តាកទួងនឹងបញ្ញត្តិហ្នឹងឯងដោយបរមត្តធម៌គឺនៅលើកម្មជាបច្ច័យគឺគ្រាន់តែថាផលមួយវាមានបច្ច័យច្រើនហ្នឹងហើយហើយនឹងបច្ច័យមួយវានាំឲ្យមានផលច្រើនវាមានខុសគ្នាហ្នឹងពីមុខហ្នឹងផលមួយគឺមិនដែលអាស្រ័យបច្ច័យតែមួយទេកន្លែងហ្នឹងដែលធ្វើឲ្យមនុស្សដឹងមិនបានសពគ្រប់អំពីបច្ច័យច្រើនហ្នឹងវាអាចមិច្ឆាទិដ្ឋិយល់ខុសដូចជាការដែលធ្វើអីក្នុងបច្ចុប្បន្នហ្នឹងឧទ្ធានសម្បទាបានទ្រព្យសម្បត្តិបានអីហ្នឹងវាឃើញបច្ច័យតែក្នុងបច្ចុប្បន្នហ្នឹងណាវាអត់បានដឹងអំពីកម្មជាបច្ច័យបញ្ញកម្មអីអីដែលនាំឲ្យបានទ្រព្យសម្បត្តិមាសប្រាក់លុយកាក់ហ្នឹងណាតែមិនមែនប៉ុនមកធ្វើមាសធ្វើប្រាក់អីទេព្រោះអាហ្នឹងតុចជារូបគេបោះពុំប្រាក់មាសអីហ្នឹងឧតជារូបកើតរ៉ែមាសអីអីប៉ុន្តែនេះអាការឃើញរូបហើយបានដឹងមាសប្រាក់ដឹងលៀបដឹងយោហើយអាការឃើញហ្នឹងហ្នឹងត្រូវអាស្រ័យកម្មជាបច្ច័យហើយឃើញរូបល្អឮសំឡេងធំក្លិនដឹងរសដឹងផតពៈល្អហ្នឹងគឺជាកុសលវិបាកហ្នឹងឯងហ្នឹងគឺកុសលវិបាកសុទ្ធចឹងណោះវិបាកជាតិណាស្រ័យកម្មជាបច្ច័យហើយបញ្ញកម្មទៀតដែលនាំឲ្យបានដឹងអត្ថារម្មណ៍អតិអត្ថារម្មណ៍ហ្នឹងរួចបានមโนទ្វេរវិថីចិត្តដឹងរឿងដឹងមាសប្រាក់ដឹងទ្រព្យសម្បត្តិដឹងថាលៀបថាយោដឹងការសរសើរអីអីហ្នឹងដឹងរឿងដឹងបញ្ញត្តិអាហ្នឹងជាអារម្មណ៍របស់ជីវ័នព្រោះកាមវិចរៈវិបាកវាអត់មានបញ្ញត្តិជាអារម្មណ៍ទេយើងរៀនដឹងហ្នឹងហើយដល់មកមានបញ្ញត្តិដឹងមាសប្រាក់លុយកាក់ទ្រព្យសម្បត្តិអីដែលយើងបានហ្នឹងហ្នឹងជាវ័នក្នុងមโนទ្វាមានបញ្ញត្តិជាអារម្មណ៍ប៉ុន្តែវាត្រូវកើតបន្តពីបញ្ញទ្វាណាចក្ខុវិញ្ញាណសោតវិញ្ញាណធានវិញ្ញាណជីវហាវិញ្ញាណកាយវិញ្ញាណនេះហ្នឹងវិបាករបស់កម្មយើងច្រើនរំលងកន្លែងហ្នឹងហ្នឹងហើយសូម្បីតែយើងមានសទ្ធាហើយនឹងក៏ដោយ ជឿកម្មផលនឹងហើយក៏ដោយយើងខ្វះការស្ដាប់បានល្អខ្វះការអប់រំសតិចឹងទៅវាចេះតែថាអ្នករតីធ្វើអីមិនគួរក៏បីដាក់យើងហ្នឹងឯងនិយាយអីអីណានៃចោតប្រកាន់មូលបង្កាច់អីអីហ្នឹងដាក់យើងចឹងទៅចេះតែខឹងចេះតែស្អប់ទៅរអ្នករតីទៅហើយដោយបរមត្តអ្នករតីអត់មានសោះស្ងាត់ឈឹងក្នុងរូបសម្លេងក្លិនរសផតពៈអត់មាននរណាមកស្ដីថាឲ្យយើងអត់ទេក្នុងរូបហ្នឹងឯងរូបារម្មណ៍ប៉ះនឹងភ្នែកហ្នឹងអត់មានរូប27ទៀតទេហ្នឹងឯងអត់មានភេទរូបស្រីប្រុសបេះដូងអត់មានចិត្តចេតសិកអីណាហ្នឹងឯងហ្នឹងឯងអញ្ចឹងវាមានមនុស្សឯណាក្នុងរូបហ្នឹងក្នុងសម្លេងហ្នឹងណាសញ្ញតោលោកកាំងលោកសូនសញ្ញមិទាំងអតេនវាអត្តនិយេនវាហ្នឹងឯងសូនចាកខ្លួននិងចាកបរិខាជារបស់ខ្លួនអត់មានម្ចាស់ហ្នឹងឯងក្នុងរូបសម្លេងក្លិនរសផតពៈធម្មារម្មណ៍ហ្នឹងជាលោកក្នុងអរិយវិន័យហ្នឹងឯងអានេះយើងវាមានកិលេសមាក្នុងចិត្តហ្នឹងវាសាងរឿងហ្នឹងវាគិតណានេះណានោះអីចឹងទៅវាមកជន់ណាទិដ្ឋិហ្នឹងណាហើយវានាំឲ្យតោមនោបទុះតោះអីទៅហ្នឹងហើយមកជន់ថែមទៅទៀតទៅវាសាងបុគ្គលឲ្យយើងគិតថាគូឲ្យស្អប់អីអីចឹងទៅអាហ្នឹងបដិខៈសញ្ញាវានៅក្នុងទោសៈមូលចិត្តតែយើងអប់រំសតិរលឹកដឹងចឹងទៅហ្នឹងហើយវាមានវិបាកកម្មហ្នឹងហើយដែលយើងដឹងវិបាកកម្មអញ្ចឹងទៅវាអត់មានអ្នកអតីយើងបានមកកំណត់ដឹងទោសនៃជាតិជាតិជាតិកំណើតហ្នឹងជាបច្ច័យចឹងទៅវាកើតទៅជាការនឿយណាយអីអីតាមវិបស្សនាញាណហ្នឹងនិព្វិទេញាណនោះហ្នឹងឯងដែលយើងវាខ្វះកន្លែងហ្នឹងចឹងទៅអ្វីដែលជាទោសហ្នឹងវាត្រូវរួចខ្លួនយើងនិយាយរួចខ្លួនហ្នឹងបានន័យថាយើងអត់បានកំណត់ដឹងទោសចឹងទៅទៅខឹងទៅស្អប់អ្នកអតីណាយណីទៅអញ្ចឹងដែលថារួចខ្លួនហ្នឹងគឺបានន័យថាយើងអត់បានកំណត់ដឹងទុកទោសនៃវត្តដាក់រួចខ្លួនហ្នឹងគឺបានន័យថាកិលេសហ្នឹងឯងវារួចពីការកំណត់ដឹងវាអត់មានអ្នកណាដឹងអត់មានអ្នកណាចាប់បានណាព្រោះញាតបរិញ្ញាហ្នឹងអាហ្នឹងដោយការដឹងដឹងថាស្រុកភូមិហ្នឹងអសន្តិសុខហ្នឹងហើយមានចោលហើយអ្នកណាជាចោលហ្នឹងហ្នឹងញាតបរិញ្ញានាមរូបរិឆេទញាណនាមរូបបរិឆេទញាណបច្ចយបរិកហញាណហ្នឹងណាដឹងនាមរូបព្រមទៅដោយបច្ច័យហ្នឹងណាអាហ្នឹងដឹងចោលហ្នឹងហើយសមសនាញាណចូលមកតៃរណបរិញ្ញាអញ្ចឹងទៅអាហ្នឹងចាប់ចោលហ្នឹងចាប់ហើយឆ្លងវិបស្សនូបកិលេសចូលទៅក្នុងភង្គញាណអញ្ចឹងទៅចូលក្នុងបហានបរិញ្ញាហ្នឹងដោយថាបានឃុំឃាំងចោលហ្នឹងអញ្ចឹងទៅដោយអំណាចនៃវិបស្សនាហ្នឹងរហូតដល់ទៅអនុឡោមញាណដោយតរាជាអញ្ចឹង អនុលោមទៅតាមវិបស្សនាញាណខាងដើមអនុលោមដល់ទៅអរិយមគ្គហ្នឹងហើយពាក្យអនុលោមអនុលោមៈលោមៈហ្នឹងរោមថាសម្របរោមគឺបានអីថាវាបដោយរោមវាបើបដិឡោមអាហ្នឹងវាទៅច្រាស់រោមលោមៈណាហ្នឹងប្រែថារោមហ្នឹងឯងហើយអនុលោមញាណហ្នឹងគឺអនុលោមដល់អរិយមគ្គក្នុងអដ្ឋថាមហាវិបស្សនាកថាបញ្យលអនុលោមិកខន្តីអនុលោមហ្នឹងតាំងតែពីញាតបរិញ្ញាមកយើងរៀនដូចក្នុងព្រះអភិធម្ម9បរិឆេទអីយើងដឹងតែពីអនុលោមញាណក្នុងមគ្គវិធិដល់ទៅពេជ្ជឃាតពុកមាត់ក្រហមហ្នឹងហើយតាមពាក្យថាពេជ្ជឃាតហ្នឹងដាប់ពធព្រះធម្មសេនាបតីទៅបានអនុលោមិកខន្តីហ្នឹងយើងឆ្ងល់ហើយតើមិនក៏ថាបានសោតាបត្តផលទៅព្រោះតែកាលណាអនុលោមញាណកើតឡើងព្រោះយើងដឹងតែអនុលោមក្នុងមគ្គវិធិហ្នឹងហើយវាអត់ដែលមានស្អីអន្តរាយអីថាអនុលោមហើយមិនសម្រេចដល់មគ្គផលទេអនុលោមកោត្រភូមគ្គផលហើយហ្នឹងដល់មកឃើញអដ្ឋថាក្នុងវិបស្សនាកថាបដិសម្ពិទាមគ្គដែលសម្ដែងពីអារម្មណ៍40អនិច្ចតោទុក្ខតោរោគតោកិនតោសលតោជាដើមហ្នឹងមាន40ទុក្ខ25អនិច្ចំ10អនត្តា5ហ្នឹងណាហ្នឹងហើយហើយចុះកាន់និយមធម៌ហ្នឹងមុននឹងនិយមធម៌គឺអរិយមគ្គមុននឹងដល់អរិយមគ្គហ្នឹងគឺបានអនុលោមិកខន្តីហ្នឹងហើយព្រះអថាលោកបញ្យលអនុលោមហ្នឹងគឺអនុលោមដល់អរិយមគ្គហ្នឹងឯងហើយលោកបញ្យលអនុលោមហ្នឹងគឺមានទួនតាំងពីបរុណវិបស្សនាមកអញ្ចឹងបានយើងយល់អូពេជ្ជឃាតពុកមាត់ក្រហមហ្នឹងបានវិបស្សនាញាណហ្នឹងឯងហើយក៏អស់ជីវិតដោយគោជួលអីគាត់ទៅកាន់ទេវលោកហ្នឹងមិនមែនបានសោតាបត្តផលទេមានសភៅខ្លះសរសេរដាក់បានសោតាបត្តផលអញ្ចឹងក្នុងធម្មបតតកថាថាធម្មបទហ្នឹងគឺក្នុងការដែលព្រះអង្គសម្ដែងពីបុគ្គលដែលស្ដាប់ធម៌ដោយសង្ខេបហ្នឹងហើយដោយបទតែមួយហើយស្ងប់រងាប់ហ្នឹងវាប្រសើរជាងសហសមតិជេវាចាអនត្ថបតិសញ្ញតារាប់ពាន់បទរាប់ពាន់ម៉ាត់តែវាអត់មានប្រយោជន៍ហ្នឹងឯងហ្នឹងវាមិនដូចជាឯកាំងអត្ថបទាំងសៃយោយ៉ាងសត្វាឧបសមតិស្ដាប់តែមកបត់ទេប៉ុន្តែស្ងប់រងាប់ចិត្តហ្នឹងហើយវាប្រសើរជាងរាប់ពាន់បត់រាប់ពាន់ម៉ាត់អត់ប្រយោជន៍គឺต็มពាថវិជ្ជឃាតហ្នឹងបានអនុលោមិកខន្តីព្រោះបាបកម្មក៏ច្រើនណាធ្វើចោលធ្វើអីណាណីរហូតមកជាពេជ្ជឃាតទៀតហ្នឹងហ្នឹងគ្រាន់តែលើកពីដែលគាត់បានអនុលោមិកខន្តីហ្នឹងគឺបានវិបស្សនាព្រោះវិបស្សនាមាននៅក្នុងអដ្ឋថាមហាវិបស្សនាកថាបដិសម្ពិទាមគ្គហ្នឹងមានទន់ខ្ចីមានកណ្ដាលហើយនឹងមានណាឧក្រិដ្ឋទៅមតំទៅគឺអនុលោមញាណក្នុងមគ្គវិធិហ្នឹងឯង មាន3ហ្នឹងហើយពេលអនុលោមហ្នឹងគឺអនុលោមដល់អរិយមគ្គហ្នឹងហើយអញ្ចឹងក្នុងនៃព្រាបអនុលោមវិញ្ញាណហ្នឹងដូចតរាជាអញ្ចឹងហ្នឹងអនុលោមវិញ្ញាណដែលមានកម្លាំងទៅក្នុងមគ្គវិថីហ្នឹងហ្នឹងហើយក្នុងពុទ្ធានុគាមិនីវិបស្សនារាប់សង្ខារបេខាញាណដែលមានកម្លាំងខ្លាំងជាបច្ច័យនៃអនុលោមញាណហើយរួមដោយកោត្រភូញាណផងញាណ3ហ្នឹងឈ្មោះថាវុទ្ធានុគាមិនីវិបស្សនាបស្សនាដើម្បីចេញចាកភពចូលកាន់ព្រះនិព្វានទៅតាមខ្លោងទ្វារគឺអរិយមគ្គហ្នឹងឯងហ្នឹងវុទ្ធានុគាមិនីវិបស្សនាហៅថាវិវត្តដានុបស្សនាក៏បានដែរក្នុងវិបស្សនា18វិបស្សនាទី18ហ្នឹងវិវត្តដានុបស្សនាកំចាត់បងនៅសង្យោជានាភិនិវេសៈហ្នឹងហ្នឹងហើយហ្នឹងពាក្យវិបស្សនាយើងរៀនទៅមានឈ្មោះច្រើនហ្នឹងហ្នឹងហើយអញ្ចឹងរាជាវិនិច្ឆ័យត្រូវប្រហារជីវិតត្រូវប្រហារជីវិតចោលហ្នឹងអញ្ចឹងព្រះអង្គចេញរាជសាររាជសារត្រូវប្រហារជីវិតរាជសារហ្នឹងជាឈ្មោះនៃព្រះនិព្វានណាចឹងក្នុងសាលាយតនវៈក្នុងអាស័យវិសវៈមានប្រសូតសម្ដែងពីដើមចាណាហ្នឹងព្រះពុទ្ធអង្គទ្រង់សម្ដែងដល់ភិក្ខុដែលលោកឆ្ងល់លោកមកសួរទេសនំសុវិសុទ្ធំភិក្ខុជាព្រះអរហន្តហ្នឹងលោកឆ្លើយពីការឃើញឆាកភាសាយតនៈ6ហ្នឹងកើតរលត់អង្គខ្លះក៏ឆ្លើយពីបញ្ញខណ្ឌអង្គខ្លះឆ្លើយពីមហាពុទ្ធរូប4អង្គខ្លះក៏យ៉ាងកញ្ញសមុទយធម្មំសព្វអន្តੰនិរោធធម្មអន្តិហ្នឹងចឹងទៅអានព្រះអង្គលើកពីការឃើញដើមចាហ្នឹងខុសសម័យកាលខុសរដូវគ្នាចឹងទៅមិនទៅដើមចាហ្នឹងឯងយ៉ាងណាមិញទេសនំសុវិសុទ្ធំការឃើញដល់បរិសុទ្ធហ្នឹងគឺឃើញណាទោះជាឃើញការកើតរលត់នៃអាយតនៈ6ខណ្ឌ5មហាពុទ្ធរូប4ឬក៏ទេភូមិកធម៌ណាដែលមានការកើតហើយរលត់ទៅហ្នឹងទេសនំសុវិសុទ្ធំហោតតិដូចតែគ្នាហ្នឹងបានព្រះអង្គលើកសម្ដែងប្រៀបទៅនឹងនគរបច្ចន្នប្រទេសហ្នឹងនគរកាយហ្នឹងនៅក្នុងប្រសូតហ្នឹងឯងហ្នឹងឯងរាប់ក្នុងខ្លឹមសារប្រសូតហ្នឹងពីរស់ចាហ្នឹងឯងអីដកលេខ35ហ្នឹងឯងហើយក្នុងហ្នឹងមានសម្ដែងពីដែលអាមាត្យពីរនាក់មួយសមថៈមួយវិបស្សនាហ្នឹងណាអាមាត្យសមថៈហ្នឹងគំរាមកំហែងបាបមិត្តរបស់ព្រះរាជបុត្រដែលមកគ្រប់គ្រងបច្ចន្នប្រទេសហ្នឹងក៏ត្រូវបាបមិត្តលួងលោមសវឹងណានៃទៅអត់បានបំពេញរាជកិច្ចអីហ្នឹងទៅអាមាត្យហ្នឹងបណ្ដេញបាបមិត្តនិវរណៈធម៌ហ្នឹងចាត់ចាយអស់ទៅបានអាមាត្យមួយទៀតវិបស្សនានឹងឯងបានណែនាំអប់រំទៅរាជបុត្រហ្នឹងក៏អាហ្នឹងជាឈ្មោះនៃវិញ្ញាណជាម្ចាស់នគរអាហ្នឹងវិញ្ញាណព្រះអង្គប្រៀបជាម្ចាស់នគរអ្នកតរសាមីតិខោភិក្ខុវិញ្ញាណសេតាំងអធិវចនំហ្នឹងវិញ្ញាណហ្នឹងជាម្ចាស់នគរ ហ្នឹងឯងហើយយើងរស់នៅប្រអដីសពថ្ងៃយើងគេទៅថាយើងជាម្ចាស់រូបកាយអីអីហ្នឹងដោយសន្មត់ទេហើយវិញ្ញាណជាម្ចាស់នគរហ្នឹងក៏នៅក្នុងន័យប្រៀបគ្រាន់តែបញ្ជាក់ថាវាអត់មានអត្តាសត្វបុគ្គលអីណាទេវិញ្ញាណហ្នឹងនៅមានទៅក៏នៅរស់ទៅអាពេលតែវិញ្ញាណណោស្លាប់ហើយហ្នឹងឯងអង្គសម្ដែងក្នុងអចិរង្គវត្តយ៉ាងកាយាហ្នឹងយើងបានប្រកម្មដ្ឋានទាំងមរណសតិសមថកម្មដ្ឋានទាំងចតានុបស្សនាតដ្ឋានវិបស្សនាយើងដឹងថាស្លាប់ហ្នឹងអបេតៈហ្នឹងចុតិប្រាស់ទៅហ្នឹងដោយចុតិមរណសតិអញ្ចឹងដែលនៅរស់ហ្នឹងនៅវិញ្ញាណទេតើហ្នឹងឯងអាហ្នឹងវិបស្សនាហ្នឹងឯងដែលមិនប្រកាន់ថាយើងឃើញរូបឬសម្លេងធំក្លិនដឹងរសដឹងផតពៈវិញ្ញាណត្រឹមទៅក្នុងវិថីដឹងអារម្មណ៍តាមភេ6វិញ្ញាណប្រព្រឹត្តទៅក្នុងភវាំងអីអីហ្នឹងជាខ្លួនយើងអ្នកនៅរស់ទេនៅហ្នឹងគឺនៅវិញ្ញាណឥឡូវនេះឥឡូវថាញោមចែកឋានទៅហ្នឹងវិញ្ញាណប្រាស់ទៅតើរលត់ទៅហ្នឹងអត់មានវិញ្ញាណទៅកើតទៀតទេនៅលើកម្មជាបច្ច័យដោយអំណាចនៅវត្តដាក់ណាហ្នឹងឯងហើយជាបញ្ញាហោហែទៅហ្នឹងព្រះអរហន្តទេដែលចុតិទៅមិនជាបច្ច័យនៃការកើតហ្នឹងគឺស្លាប់ហ្នឹងបាត់វិញ្ញាណទេមិនមែនបាត់យើងណាគេណាអីទៅកើតទីណាអីទេហ្នឹងឯងហើយបដិសន្ធិវិញ្ញាណហ្នឹងត្រឹមត្រូវទៅតាមបច្ច័យវាមានបច្ច័យច្រើនផលមួយវាមានបច្ច័យច្រើនហើយបច្ច័យមួយនាំឲ្យមានផលច្រើនទៀតហ្នឹងឯងហ្នឹងបញ្ជាក់ពីខាងដើមមកហ្នឹងហ្នឹងឯងហើយយើងមិនដឹងបច្ច័យដោយសពគ្រប់ទេដឹងតែពីរឿងដូចរោទទួលទានមានបានអីហ្នឹងដោយសារយើងខំប្រឹងរោក្នុងបច្ចុប្បន្នហ្នឹងបុណ្យអត់មានបាបអត់មានអីចឹងទៅមេត្តាអត់គុណបិតាអត់គុណបង្កើតកូនមកត្រូវតែចិញ្ចឹមកូនអីចឹងទៅអាហ្នឹងមិច្ឆាទិដ្ឋិហ្នឹងឯងហើយយើងសមាទិដ្ឋិយើងដឹងកម្មជាបច្ច័យនាំឲ្យបដិសន្ធិបុណ្យបានកើតជាមនុស្សនេះហ្នឹងឯងកុំឲ្យតោមនោះបន្ទុះជាមួយបុណ្យណាហ្នឹងឯងកុំឲ្យថាបុណ្យហ្នឹងនាំឲ្យកើតហើយចឹងទៅក៏ទន់ខ្សោយឆន្ទៈមិនចង់ធ្វើបុណ្យធ្វើអីចឹងទៅយល់ខុសហ្នឹងឯងសិក្សាក្នុងបញ្ញាពិសង្ខារទៅទៅជាឃើញទោសបុណ្យមិនចង់ធ្វើបុណ្យទានអីផ្សេងផ្សេងអីហ្នឹងហ្នឹងឯងណាគឺថាធ្វើម៉េចឲ្យបានទៅនិព្វានអីចឹងទៅអាហ្នឹងវានៅក្នុងការប្រកាន់ខ្លួនឯងនេះដើម្បីថាទៅព្រះនិព្វានហ្នឹងនៅផ្លូវទៅព្រះនិព្វានដោយអរិយមគ្គត្រូវទាក់ទងនឹងលោកយៈកុសលហើយទានសិលសមថៈហ្នឹងជាឧបនិស្សយបច្ច័យព្រោះយើងអត់មានបុណ្យក៏វានៅតែកើតអញ្ចឹងបើថាអបាយភូមិហ្នឹងឯងដែលបានបុណ្យហ្នឹងឯងដែលឲ្យបដិសន្ធិជាមនុស្សទៅយើងបានប្រើប្រាស់សម្បត្តិមនុស្សនេះជាពិសេសកុសលវិបាកភវង្គបញ្ញាឲ្យសម្រេចមគ្គផលទៅបានត្រូវអរគុណបុណ្យដឹងគុណបុណ្យក្នុងអដ្ឋថាមង្គលសូត្រហ្នឹងឯងគេរវោចៈនិវេតោចៈសន្តថេចៈកតញ្ញូតាហ្នឹងដែរកន្លែងកតញ្ញូតាហ្នឹងដឹងគុណបុណ្យដឹងគុណបុព្វការីបើយើងមកជ្រកកោននឹងគាត់មិនមែនគាត់ហៅយើងមកឬក៏គាត់ទៅតែបង្កើតយើងពេលនឹងជាតិនឹងឯណាយើងមានកម្មជាបច្ច័យឲ្យមកបដិសន្ធិទៅយើងអត់មានឧបបាទិកៈកំណើតកើតមកធំមានសម្បត្តិទឹកអីអីរស់នៅដោយមិនលំបាកមេដាបិតាអីណាជាលំពុជាកំណើតអញ្ចឹងត្រូវមេដាបិតាចិញ្ចឹមបីបាច់ថែរក្សាណានៃជាទូគុណទាំងអស់យើងដឹងអញ្ចឹងអាហ្នឹងគឺសមាទិដ្ឋិ រឹតតែដឹងក្រៃលែងទៅទៀតកាលណាបើដូចគុណចាស់ឃើញតម្លៃនៃសិលសមាធិបញ្ញាហ្នឹងទាក់ទងនឹងការដែលនៅរស់បានជាមនុស្សហ្នឹងបានបួសបានហើយដែលនៅរស់ហ្នឹងគឺអរគុណញោមបានចាំបីបាច់ថែរក្សាមកអត់មានទៀមទាមរតកទ្រព្យសម្បត្តិមាសប្រាក់លុយកាក់ស្រែចំការផ្ទះសម្បែងអីទេហ្នឹងឯងជូនទៅបងបងអីប្អូនពៅអីចឹងទៅហ្នឹងឯងត្រូវបានផ្ទះបានអីហ្នឹងឯងអាត្មាមានទៀមទាអីទេហ្នឹងឯងមានតែតបស្នងសងគុណទៅញោមវិញព្រោះតម្លៃដែលអាត្មាបានមរតករបស់ម៉ែឪហ្នឹងគឺភ្នែកជាដៃជើងជីវិតបេះដូងនិងចំណេះដឹងដែលញោមតែងតែណែនាំទូមានមកហ្នឹងមរតកសំខាន់អីហ្នឹងមានអីលើសហ្នឹងទៀតមរតកហ្នឹងយើងអាចយកមកប្រើប្រាស់នៅក្នុងព្រះភ្នោះបានទៀតផងគឺជីវិតហ្នឹងអត្តភាពហ្នឹងភ្នែកមើលបីដកតិចស្ដាប់ពធបានហ្នឹងហ្នឹងមរតករបស់ញោមហើយតេតងនឹងបុណ្យអរគុណទាំងបុណ្យអរគុណទាំងញោមហ្នឹងឯងហ្នឹងសម្មាទិដ្ឋិតេតងទៅនឹងការដែលបានយល់នៅក្នុងដំណើរជីវិតតាមក្តីពិតបុណ្យបាបគុណទោសអីក៏បានយល់ជ្រាបច្បាស់ទៅតាមហ្នឹងហ្នឹងឯងហើយវិញ្ញាណយើងកំណត់ដឹងថាដែលនៅរស់ហ្នឹងគឺនៅវិញ្ញាណហ្នឹងហើយហ្នឹងក្នុងប្រសូតហ្នឹងក៏រៀបរាប់ក្នុងខ្លឹមសារត្រង់ដែលថាវិបស្សនាហ្នឹងដែលនាំយករាជសាសរាជសាសហ្នឹងព្រះអង្គសម្ដែងថាជាឈ្មោះនៃព្រះនិព្វានហ្នឹងហើយយកមកអភិសេកឲ្យព្រះរាជបុត្រក្នុងបច្ច័ននគរហ្នឹងបានសោយរាជទៅសម្រាប់មគ្គផលអភិសេកដោយអរហត្តផលពោលឲ្យទៅដល់ព្រះអរហន្តទៅណាហ្នឹងឯងមានព្រះនិព្វានជារាជសាសហ្នឹងឯងហ្នឹងគឺលើត្រង់ដែលថាអនុលោមវិញ្ញាណនេះដែលបានចេញរាជសារចឹងទៅកោតភូញាតហ្នឹងដូចជារាជបរោះឬមហាថ្លឹកអីហ្នឹងឯងដែលចិត្តដិតនឹងព្រះរាជាណាហ្នឹងគឺអ្នកអានរាជសារនាំរាជសារទៅអានទៅបានពេជ្ជឃាតហ្នឹងជាឈ្មោះនៃអរិយមគ្គអរិយមគ្គប្រៀបដូចពេជ្ជឃាតអញ្ចឹងណាដាប់បញ្ជាព្រះរាជាហ្នឹងហើយព្រះរាជាចេញរាជសារមកហ្នឹងហើយអាហ្នឹងរាជសារហ្នឹងគឺត្រូវឲ្យពេជ្ជឃាតហ្នឹងសម្លាប់ចោលហ្នឹងហ្នឹងហើយបហាជីវិតទៅសមុច្ឆេតបហានៈហើយហ្នឹងហើយហ្នឹងពេជ្ជឃាតអរិយមគ្គហ្នឹង